ជំរាបសួរលោកសេនកញ្ញាទូរទស្សនិកជនជាទីក្រុមជាទីមេត្រីចាបាទមកជួបកម្មវិធីច្បាប់របស់ស្ថានីយ៍ទូរទស្សន៍បាយ័នសាយកថ្មីម្ដងទៀតក្នុងសប្ដាហ៍នេះពីសប្ដាហ៍មុនចាកម្មវិធីយើងបកស្រាយអំពីសំណួររបស់បងប្អូនប្រជាពលរដ្ឋដែលផ្ញើមកកាន់កម្មវិធីយើងដែលមកពីខេត្តកំពង់ចាមហើយខ្ញុំក៏បានជម្រាបពីសប្ដាហ៍មុនដែរថាយើងនឹងបន្តសំណួររបស់គាត់ជាបន្តទៅទៀតឯសារតើការបកស្រាយពីសប្ដាហ៍មុនហ្នឹងគឺមិ
ខាងវិឡ័យហំធីក៏សួរខ្ញុំរហូតខ្ញុំក៏សួរវិញសួរអត់តាន់ ខាងវិឡ័យហំធីក៏សួរខ្ញុំរហូតខ្ញុំក៏សួរវិញសួរអត់តាន់ហើយនេះសួរមុនហើយខ្ញុំចំណាំតើរដ្ឋសភាដែលជួបគ្នាគឺខាងវិឡ័យហំធីក៏សួរខ្ញុំរហូតខ្ញុំក៏សួរវិញសួរអត់តាន់ហើយនេះសួរមុនហើយខ្ញុំបាទក្នុងនាមមេធាវីគឺថាថ្ងៃនេះគឺសូមជាបឋមគឺខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវអគ្គនាយកស្ថានីយទូតបាយ័នដែលតែងតែផ្ដល់ឱកាសឲ្យខ្ញុំបាទមានវត្តមាននៅក្នុងនេតិ
đài quạt nơi tam tầm bọn đại sở giá đôi chia nơi tam ti đại ngay vì ti còng đại quạt sẽ bán từ tour nơi ăn tập bọt cho bà vì bố hai đặc trưng dễ đau như hết sa thà hoặc ngay dương thanh đi tụ bài doan dương bàn miền dân tham miền khục tự ti tụ tiếng bát tê ha chương trình bảo đoạt đã quạt bác mười thanh đi tụ bài doan tới cái quạt bạn chia pin ti bắp này bà hơi trong có smart chất hơi đừng rich ria cho rùm nằm bay rùm chậm nay nông ca sắp sai chữ bắp chun cái chia bảo cho nên khi mà có sâu mần to sầm nua thì sắp đam muốn cái thanh này khi mà sâm lực mình tích cho bị sắp đam muốn cứ cam vị thịt bò dê mang từ tuần sầm nua vì bị chìm vào rót dê này luôn là không khát cầm bông chám cha lại còn phanh sầm nua mà càng cam vị thịt dê tại tôn tận năng phanh hà cao prà hưởng xa vì sầm nã nipo nè cô bá đã đại vai việc đào mà lờ đục riêng đục bỏ quá đã còn mình cho xuống sầm nua chỉ trăn tại sắp đam muốn cứ vẫn bỏ sai tại vì sầm nua tại đại sa mình cà chua rùm phía sau vì rừng rạp xem tiền để bẹp pon tận năng sầm nua đục bỏ quá nữa nha cha chẳng sầm nua sắp đam muốn cứ còn tại tôn tận có xuống tận năng bánh hà tháp bàn na để còn ai từ rô để thoa được còn chui quan là về đại nhà đại ca và phần mà lời quan nó chỉ nhà đại căn ăn ở bọt chấp bắp đại chỉ này po nô hay sầm nô mùi từ để còn sâu sập đà môn đá còn trăng số tha đôi khi ca miền ca của mình cũng hay anh chẳng bị bệnh bỏng bỏng khang này po nó ta vì chỉ ca phá bị bệnh nó khó chấp bắp được còn bệnh nó lưu lúc mình thấy bạn bỏ sai chẳng có bỏ bài bị sập đà môn hái chẳng nên khi có sầm to sầm nô thì bay bỏ quát cứ sầm nô nó còn trăng số tha នៅពេលមានរឿងរ៉ាវនេះកើតឡើងគឺគាត់បានទៅរកខាងអតិការស្រុកចាអញ្ចឹងគាត់បានឡើងទៅទៅដល់អតិការស្រុកហើយនៅពេលដែលអតិការស្រុកនោះចុះមកជួបគាត់ហ្នឹងបានផ្ដល់យោបល់ថាបើប្តឹងចង់បានប្រមាណចាពាក្យហ្នឹងគឺគាត់នេះគាត់និយាយអញ្ចឹងតែម្ដងចាតើបើប្តឹងចង់បានប្រមាណប្រយ័ត្នបើប្តឹងចង់បានច្រើនពេកប្រយ័ត្នគេប្តឹងមកវិញបាទចាយើងចង់បានយុត្តិធម៌អីគាត់សួរថាតើនេះជាការផ្ដល់យោបល់ឬក៏ជាការកម្រៀងកំហែងអញ្ចឹងនិយាយទៅគាត់ចង់និយាយថាអត្តកាស្រុកហ្នឹងសួរគាត់ថាប្តឹងហ្នឹងគឺចង់បានប៉ុន្មានហើយបើសិនជាយើងទាច្រើនពេកប្រយ័ត្នគេប្តឹងបកវិញហើយគាត់ថាទៅចង់រកយុត្តិធម៌អីគាត់ចង់និយាយអញ្ចឹងចាអត្តកាស្រុកថាទៅចង់យកយុត្តិធម៌អីគាត់ផ្ដល់ហើយជនរងគ្រោះយើងហ្នឹងក៏ដូចជាប្រជាពលរដ្ឋដែរគាត់ផ្ញើសំណួរមកគាត់ចង់សួរថាតើការផ្ដល់យោបល់ពីអត្តកាស្រុកបែបនេះគឺជាការគម្រាមកំហែងឬក៏យ៉ាងណាដែរចា៎បាទសូមអរគុណខ្ញុំបាទមុននឹងធ្វើការឆ្លើយនៅសំណួរនេះខ្ញុំបាទក៏សូមបញ្ជាក់ជូនដូចជាសប្ដាហ៍មុនដែរថាខ្ញុំបាទសូមមិនលូកដៃក្នុងរឿងនឹងទេហើយក៏មិនទាន់ដឹងថារឿងនេះជារឿងអង្ហេតមួយប៉ិតឬមិនប៉ិតទេប៉ុន្តែគាត់ថាដោយសារពេលនេះខ្ញុំគាត់ថាចាត់ទុកជាការឧបមាចុះឧបមាថាដំណើររឿងវាអញ្ចឹងទេចុះណាហើយបើគាត់សួរសំណួរបន្តទៀតថាដូចដែលវិធីកោបានអានអំបញ្ញមិញហើយគាត់សួរក្នុងនាមគាត់និយាយថាពេលតែគាត់ដាក់ពីប្រឹងផ្ដាល់ទៅខាងអធិការនឹងបានមកជួបគាត់សួរសុខទុក្ខគាត់ដែរហើយក៏បានសួរទៅគាត់ថាត្រូវការចង់បានសំណងប្រមាណហើយបើប្រឹងទាច្រើនពេកប្រយ័ត្នគេប្រឹងបកវិញហើយមួយទៀតថាងអ្នកយើងក្រចង់បានយុត្តិធម៌ចង់បានយុត្តិធម៌អីយ៉ាងនិយាយចឹងហើយគាត់ហាក់គាត់ខឹងនឹងអ្វីដែលលោកអធិការប្រើភាសាហ្នឹងចា៎អញ្ចឹងគាត់ក៏សួរជាសំណួរមកកម្មវិធីយើងថា
តើការលើកឡើងការពោពាក្យរបស់អលោកអធិការនឹងចាត់ទុកថាជាការប្រោលយោបល់ឬក៏ជាការគម្រាមកំហែងដល់គាត់ចា៎បាទហើយខ្ញុំនឹកចាំថាមានសំណួរច្រើនមានសំណួរបន្តរបស់គាត់ទៀតគាត់សួរហើយគាត់សួរថាតើសមត្ថកិច្ចឬអ្នកកាន់ច្បាប់គម្រាមកំហែងប្រជាពលរដ្ឋនឹងមានទោសរបៀបណាតើការយកអំណាចមកប្រើដោយខុសច្បាប់នឹងមានទោសបែបណានេះគឺជាសំណួររបស់គាត់ហើយខ្ញុំក៏សូមជំរាបជូនដែរខ្ញុំបានសាកសួរមុនដល់ខ្ញុំចូលមកលើកម្មវិធីនេះមកលើឆាកនេះខ្ញុំបានសាកសួរទៅតាមដឹងឮថាប្រហែលជាគាត់បានមកដល់ស្ថានីយ៍ទូទួលអាយុនឹងទៀតផងចាស់សំណួរហ្នឹងហើយគាត់នឹងមករកខាងកាសែតកម្ពុជាថ្មីដែលនៅស្ថានីយ៍ទូទួលយើងហ្នឹងស្ថានីយ៍ទូទួលអាយុហ្នឹងគាត់មករកកាសែតកម្ពុជាថ្មីប្រហែលជួយរកទិដ្ឋឲ្យគាត់ទៀតដើម្បីចង់ឲ្យជួយចុះផ្សាយឬក៏ជួយផ្ដល់នៅយោបល់ឲ្យគាត់ក្នុងរឿងហ្នឹងដែរបើតាមខ្ញុំដឹងថាគាត់បីគាត់យល់គាត់រងគ្រោះធ្ងន់ធ្ងរណាស់ហើយខ្ញុំដឹងថាឮគាត់និយាយគាត់ហ្នឹងរឿងហ្នឹងគាត់មិនបានតតបទៅភាគីម្ខាងទៀតដែរបានបកករបួសស្នាមលើគាត់ទេខ្ញុំមិនគាត់ឈឺចាប់ចា៎បាទខ្ញុំសូមឆ្លើយតកតងនឹងអ្វីដែលខ្ញុំលើកខាងដើមដែលគតិកោលើកសួរខាងដើមក្នុងរឿងនេះខ្ញុំគាត់សូមជំរាបជូនចេះថាការពោពាក្យរបស់លោកអធិការដូចជាគាត់បានអះអាងហ្នឹងណាខ្ញុំវានៅចាំថាពីសប្តាហ៍មុនពិធីករបាននិយាយថាពាក្យខ្លះគាត់អះអាងពោពាក្យម៉ាត់មកអញ្ចឹងយើងអាចវិគិតយល់ឃើញថាម៉េចក៏បានដែរអញ្ចឹងដូចជាពាក្យមួយគាត់ពោពាក្យថាម៉េចគាត់ពោពាក្យថាអ្នកឯងប្តឹងគេចង់បានប្រមាណហើយយ៉ាគេប្តឹងបកវិញអញ្ចឹងពាក្យប៉ុណ្ណេះក៏បានន័យថាយើងអាចនិយាយថាក៏ជាចេតនាល្អរបស់ខាងលោកអធិការដែរជួនកាលក៏គាត់ឃើញថារឿងបន្តិចបន្តួចរឿងយើងតូចតាចណាការបកករបស់ខ្ញុំប្រើហឹងសាតិចតួចអញ្ចឹងយើងកុំទាច្រើនពេកហើយយើងក៏កុំបកករឲ្យវែងឆ្ងាយក្នុងនាមគាត់ជាសមាជិកមួយរូបគាត់ជាអធិការគាត់អាចថាជាអ្នកដែលអ្នកជាអ្នកបានសម្រួលជាអ្នកមេធំជាងគេនៅក្នុងមន្ត្រីគបអាយុធធននៅក្នុងដែលក្នុងចំណោមស្រុករបស់គាត់ហ្នឹងណាអញ្ចឹងគាត់គិតឃើញថាគាត់មានចេតនាមួយចង់ឲ្យបញ្ចប់ដំណោះទៅជាងសំណួររបស់គាត់ក៏ជួនកាលគាត់អាចបញ្ញាក់ស្មារតីឲ្យជនដែលដើមបណ្ដឹងហ្នឹងថាគួរតែបញ្ចប់ដំណោះទៅហើយគ្រាន់តែថាចេះដែរថាជួនកាលទៅក៏យើងជាអ្នកដែលដើមបណ្ដឹងជាអ្នករងគ្រោះហ្នឹងយើងក៏ត្រូវតែគិតដែរជួនកាលសម្ដីរបស់គាត់គាត់ក៏មានចេតនាល្អព្រោះខ្ញុំនឹកចាំថាពីដើមចាស់គាត់តែនិយាយដែរជួនកាលគាត់ថាអីពាក្យស្លោកធ្ងន់នៅថ្មក្រនៅក្ដីចង់និយាយថាបើថ្មវាធ្ងន់នៅថ្មនៅថ្មក្រនៅក្ដីបានន័យថាបើយើងអារបស់ដែលធ្ងន់គឺថ្មហើយបើយើងដឹងក្រគឺក្ដីនេះគឺក្រអាចក្រអញ្ចឹងជាពាក្យចាស់ពីដើមទេហើយក៏ខ្ញុំមិនគិតមិនខ្ញុំក៏យល់ឃើញថាពេលខ្លះពាក្យស្រោកនោះក៏មានន័យទលំទលាយសម្រាប់យើងអនុវត្តទលំទលាយទេជួនកាលទៅក៏ចាត់ទុកថាពាក្យហ្នឹងក៏ទុច្ចរិតអាចធ្វើឲ្យអ្នកដែលមានបញ្ហាហ្នឹងគាត់ដូចថាទៅជាខ្លាចទៅជារអាមិនហ៊ានក្តីមិនហ៊ានប្តឹងអ្នកដែលខូចក៏វាមិនបានដែរចង់និយាយថាពាក្យស្លោកហ្នឹងក៏វាមិនមានន័យរំទលាយដែរណាប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងតកតងនឹងបញ្ហាសម្ដីរបស់អធិការហ្នឹងបានន័យថាក៏អាចនិយាយថាគាត់មានចេតនាមួយនិយាយអង្ខាប់ឲ្យខ្លីគឺគាត់មិនចង់ឲ្យវែងឆ្ងាយហើយយើងក៏ត្រូវគិតដែរថាជួនកាលទៅក៏ប្រហែលជាគាត់គិតឃើញថាគេអាចប្តឹងបកវិញបានន័យថាជួនកាលហើយគេក៏ធម្មតាពាក្យថាតំណគ្នាជួនកាលគេអាចរកកំហុសណាផ្សេងដែលយើងបានប្រព្រឹត្តទៅលើគេគេអាចប្តឹងបកវិញអញ្ចឹងមែនដែរវាអាចវែងឆ្ងាយអញ្ចឹងបាទហ្នឹងជារឿងមួយប៉ុន្តែគាត់សម្រាប់គាត់តែមិនខ្លួនគាត់ក៏ជួនកាលគាត់ក៏មិនត្រូវខឹងទៅលើសម្ដីអធិការដែរគាត់ក៏អាចពិចារណាថាតើការលើកឃើញការលើកឡើងការផ្ដល់ដំបូន្មានរបស់ខាងអធិការហ្នឹងតើគាត់គួរទទួលយកបានទេតែក៏គាត់មានជំនឿទេថារឿងរបស់គាត់ហ្នឹងប៉ិតជាមិនអីទេមិនអាចដល់គេប្តឹងបកវិញទេយ៉ាងម៉េចក៏គាត់អាស្រ័យទៅលើគាត់ជាអ្នកគិតខ្លួនឯងចា៎អញ្ចឹងណាបាទហើយមួយទៀតដកតងនឹងបញ្ហាគាត់ប្រើភាសាមួយទៀតថាយើងក្រចង់បានយុត្តិធម៌ចា៎នេះក៏ជាដូចសប្តាហ៍មុនខ្ញុំបានបញ្ជាក់អញ្ចឹងក៏ជាវប្បធម៌មួយជួនកាលក៏មិនល្អដែរវប្បធម៌មិនល្អយ៉ាងម៉េចកន្លងមកខ្ញុំក៏តែងឮពាក្យនឹងដែរខ្លះគេថាយើងក្រយើងកុំចង់អីរយុត្តិធម៌អីពេកអញ្ចឹងណានេះចាត់ទុកថាជាគំនិតមិនល្អគំនិតទុច្ចរិតអាក់ណាហើយកន្លងមកវាទន្ទឹមនឹងហ្នឹងក៏តែងមានពាក្យមួយទៀតថាអ្នកខ្លះគេថាបើគេមានលុយយីផ្ទុយទៅវិញគេចង់និយាយថាអ្នកក្រវាស្ទុយនឹងអ្នកមានអញ្ចឹងឯងប៉ុន្តែបើគេអ្នកមានគេអាចរយុទ្ធធម៌បានគេមានលុយក៏គេអាចឈ្នះគេមានលុយក៏គេអាចឈ្នះបានអញ្ចឹងនេះគឺតែវប្បធម៌មិនល្អកន្លងមកដែលយើងតែងយល់ឃើញប៉ុន្តែខ្ញុំជឿជាក់ថាសប្ដងនេះសម្រាប់ច្បាប់យើងកំពុងតែខិតខំកែតម្រង់ក៏ខិតខំកំពុងតែទីថាគេធ្វើការអនុវត្តវិវត្តទៅមុខនេះក្នុងថ្ងៃនេះគេកំពុងតែប្របំបត្តិចោលនៅអ្វីដែលជាភាពអសកម្មតកតងនឹងអ្វីជុំវិញអ្វីដែលយើងកំពុងលើកឡើងនេះហើយ
អ្វីដែលជាភាពអសកម្មគឺយើងកំពុងតែលុបបំបាត់ចោលហើយមិនឲ្យយើងគិតឃើញថាអូយើងជាជនរងគ្រោះហើយបែរជាយល់ឃើញថាយើងក្រយើងមិនប្តឹងហើយក៏យើងបោះបង់ការប្តឹងគឺមិនធ្វើអញ្ចឹងទេច្បាប់គេតម្រូវទាមទារចាំបាច់ឲ្យយើងត្រូវតែអត់ធ្មត់ត្រូវតែតស៊ូបាទនឹងតាមខ្ញុំតាមការយល់របស់ខ្ញុំហ្នឹងណាហើយមួយទៀតក៏តកតងនឹងសម្ដីរបស់អធិការដដែលហ្នឹងយើងមិនដឹងថាគាត់និយាយប៉ិនប៉ិតទេប៉ុន្តែនេះយើងលើកមួយឧទាហរណ៍ថាវាជារឿងមួយថាប៉ិតទៅចោះណាថាវាជារឿងមួយអង្គហេតុបែបហ្នឹងនេះចោះថាបើសិនជាសម្ដីគាត់និយាយបែបហ្នឹងក៏យើងអាចនិយាយថាជួនកាលក៏លោកអធិការហ្នឹងគាត់ប្រហែលជាគាត់ធ្លាប់ទទួលរងនៅគេថាអាចថាទទួលរងគ្រោះដែរគាត់ធ្លាប់ទទួលហើយគាត់ថាគាត់ទទួលនៅអភិរិទ្ធកំណត់នឹងទទួលរងឃើញជាក់ស្ដែងថាអ្នកខ្លះដោយសារតែយើងមិនព្រមបញ្ចប់នឹងចង់វែងឆ្ងាយពេកជួនកាលវាទៅជាការប្តឹងផ្ដាល់របស់យើងវាទៅជាខាតទៅវិញជួនកាលការប្តឹងផ្ដាល់វែងឆ្ងាយវាអាចខាតទៅវិញហើយគ្រាន់តែថាការនិយាយនេះការពោលនេះទោះបីថាការគាត់ពោលគាត់អាចប៉ះពាល់ទៅលើសមត្ថកិច្ចអ្នកដោះស្រាយដែរជួនកាលយើងនិយាយនេះបានន័យថាយើងអាចថាមាក់ងាយប៉ះពាល់ទៅលើសមត្ថកិច្ចដោះស្រាយក៏ដូចជាតុលាការតែថាគាត់ដោះស្រាយអ្នកក្រមិនអាចឲ្យឈ្នះបានទេមិនអាចមានយុទ្ធធម៌សម្រាប់ក្រទេតើអ្នកមានអីអាហ្នឹងវាអាចប៉ះពាល់អញ្ចឹងអាចជាអ្នកក្រភាគច្រើនហ្នឹងចាពេលកំពុងពីអញ្ចឹងបាទបាទវាអាចប៉ះពាល់អញ្ចឹងដែរហើយប៉ុន្តែរយសខេបឲ្យខ្លីមកក៏ជាសេរីភាពរបស់គាត់ដែរគាត់ថាការពោពោពាក្យរបស់លោកអធិការហ្នឹងវាមិនមែនជាបទល្មើសទេព្រោះគាត់សួរមិនសួរថាម៉េចថាតើការពោពាក្យបែបហ្នឹងជាការផ្ដល់យោបល់ឬក៏ជាការគម្រាមកំហែងខ្ញុំពីសប្តាហ៍មុនបានបញ្ជាក់ហើយថាការគម្រាមកំហែងអាចចូលជាបទល្មើសបានតរតែការគម្រាមកំហែងនឹងមានចំណុចសំខាន់ៗ3ដែលខ្ញុំចាប់អារម្មណ៍ជាងគេដែលយើងគួរតែចងចាំហើយខ្ញុំសម្រាប់អ្នកសិក្សាគឺត្រូវចេះចំណុចនេះសំខាន់ទី1ការគម្រាមកំហែងដែលយើងចាត់ទុកថាជាបទល្មើសតរតែការពោពាក្យនឹងទៅក្នុងន័យថាគាត់ប្រើពាក្យថាគាត់នឹងគម្រាមដោយគាត់ថាគាត់នឹងប្រព្រឹត្តនៅបទអក្រិតឬបទប្រឆាំងណាមួយដែលប្រឆាំងនៅបុគ្គលណាមួយគាត់នឹងប្រព្រឹត្តបទល្មើសអីមួយបានថាបានជាការគម្រាមទី2តើគាត់ពោលពាក្យដដែលម្ដងហើយម្ដងទៀតបើពោលម្ដងប្រហែលជាអត់អីទៀតណាច្បាប់សេរីច្បាស់អញ្ចឹងណាបាទហើយទី3គឺថាខ្ញុំរំលឹកឡើងវិញទៀតសប្ដាហ៍មុនចាក់ម្ដងហើយគឺតើឡាជួនកាលការគម្រាមរបស់គាត់ដោយបញ្ជាឲ្យគេបំពេញនៅលក្ខខណ្ឌអីមួយអានឹងបានចូលលក្ខណៈគម្រាមកំហែងតែបើផ្ទុយពីនឹងការយល់របស់ខ្ញុំគឺអត់មានចូលជាបទល្មើសទេបាទអញ្ចឹងខ្ញុំសូមឆ្លើយដល់ក្លេកតកតងនឹងសំណួររបស់គាត់គឺបានប៉ុណ្ណឹងហើយគាត់នៅសួរទៀតតកតងនឹងបញ្ហាថាបើសិនជាគាត់បានប្រព្រឹត្តនៅការគម្រាមកំហែងលើប្រជាពលរដ្ឋតើគាត់មានទោសកម្រិតណានៅរបៀបណានោះអានេះបើសិនជាចូលជាបទល្មើសគឺមានទោសបើជាគម្រាមកំហែងមិនថាតែមានទោសហើយព្រោះនៅក្នុងក្រមរងថ្ងៃនេះក្រមពុំតាន់យើងរងថ្ងៃនេះគឺថាបទគម្រាមកំហែងនឹងគឺមានមាត្រាប្រមាណនោះដើម្បីចែងបន្ទាទោសទៅលើអ្នកដែលប្រើគម្រាមកំហែងនឹងចា៎បាទហើយដូចខ្ញុំនិយាយដើមអញ្ចឹងការគម្រាមកំហែងនឹងគាត់គម្រាមកំហែងមានច្រើនប្រភេទណាអ្នកខ្លះគាត់គម្រាមកំហែងគេដោយគាត់សម្លាប់គេម្ដងទៀតឯងគាត់ត្រូវមានទោសកម្រិតណាទៅឬអ្នកខ្លះគាត់គម្រាមកំហែងគេដោយគាត់បញ្ជាគេថាត្រូវតែធ្វើស្អីមួយណែឯងមិនធ្វើទេមិនបានទេអីចឹងគាត់ត្រូវមានទោសតាមកម្រិតណាមួយទៅគឺមានចែងនៅក្នុងក្រមពុំតាន់បាទបាទហើយសប្តាហ៍មុនហ្នឹងខ្ញុំគិតថាលោកមេធាវីក៏បានបកស្រាយខ្លះៗដែរហើយថាពីលក្ខណៈនៃការគម្រាមកំហែងតែវាមានលក្ខណៈប្រភេទណាហើយសំណួររបស់គាត់ចង់បន្តមកទៀតហ្នឹងគឺគាត់ចង់សួរថាការយកអំណាចប្រើហ្នឹងតើវាខុសច្បាប់មានទោសបែបណាហ្នឹងក៏លោកមេធាវីបានបកស្រាយពីសប្តាហ៍មុនតិចខ្លះដែរហើយប៉ុន្តែលោកមេធាវីអាចបកស្រាយបន្ថែមទៀតដើម្បីឲ្យគាត់ច្បាស់ក្នុងសប្តាហ៍នេះហ៎ចា៎បាទតើតើបញ្ហាអំណាចខ្ញុំដូចយើងសប្តាហ៍មុនយើងបានសហការគ្នាចូលរួមយោបល់ច្រើនដែរតើតើអ្នកដែលអាំងលុយអាំងអំណាចអញ្ចឹងតកតងបញ្ហាអង្គអំណាចនេះខ្ញុំក៏គិតឃើញថាគឺរាល់ថ្ងៃនេះគឺបញ្ហាដែលអ្នកដែលអង្គអំណាចហ្នឹងគឺខ្ញុំគិតថាសិទ្ធិការយល់ច្រឡំព្រោះបើយើងយកជើងច្បាប់ក្រមពុំតាន់មកនិយាយរាល់ថ្ងៃនេះណាអ្នកដែលអាចថាធ្វើអ្វីមួយដែលអង្គអំណាចរបស់ខ្លួនដែលភ្លេចគិតពីទួនាទីរបស់ខ្លួនត្រូវតែមានទោសហើយខ្ញុំក៏សោកស្ដាយដែរថាបើសិនជាអ្នកណាម្នាក់ដែលធ្វើអ្វីមួយអង្គអំណាចរបស់ខ្លួនគឺខ្ញុំគិតថាគឺគាត់ធ្វើនេះគឺធ្វើគិតជាគាត់កំពុងតែយល់ច្រឡំហើយយើងបាននិយាយគ្នាថាកាលណាបើសិនជាគាត់ធ្វើអ្វីមួយដែលអង្គអំណាចគឺគាត់ទៅទទួលការនិន្ទាការរិះគន់ពីមតិខាងក្រៅពីមនុស្សនៅជុំវិញគាត់ខ្ញុំថ្មីថ្មីនេះខ្ញុំក៏បានទទួលនៅសម្ដីទូបានទទួលបានលើពាក្យសម្ដីបងស្រីម្នាក់ដែលខ្ញុំជួបគាត់ដែលគាត់កំពុងវាយកូនផ្ទះពេលគូខ្លាំងខ្លាំងណាខ្ញុំសូមលោកឧទ្ធរចាំចាំមកដើម្បីឲ្យយើងបានទៅរួមអ្នកគ្នាដឹងនឹងអ្នកគ្នាគាត់ផ្ទះក្បែរគូនគាត់ខាងខ្លាំងហើយខ្ញុំក៏ស្រែកថាគ្មីងទូចផ្ទះអញ្ចឹងវាអាចប៉ះពាល់កម្រងនោមអីខ្ញុំម្នាក់ប៉ែទេប៉ុន្តែខ្ញុំអាចប្រាប់គាត់ថាកំប៉ៃខាងពេកគាត់ក៏សុំទោសខ្ញុំព្រៀងគាត់ថាមិនមែនគាត់ផ្ទះគូនអាណិតខ្ញុំនិយាយអញ្ចឹងគាត់ទឹកលងញញទឹកភ្នែកគាត់ថាអាណិតកូនវិញខ្ញុំថាកូនអាចពិការដោយសារយើងវាយកូនអញ្ចឹងយើងមិនគួរធ្វើបែបហ្នឹងទេខ្ញុំក៏និយាយអញ្ចឹងខ្ញុំអត់បើកកញ្ចក់វិញចောက်ឡានខ្ញុំចុះមកចែកដល់ខ្ញុំទិញរបស់ខ្ញុំក៏ប្រាប់គាត់តិចណាហើយគាត់ក៏លងញញទឹកភ្នែកគាត់យំគាត់ថាគាត់ទឹកមកពីខាន់
គាត់ទទួលរងនៅសម្ដីរបស់បលិខានស្ដេចឲ្យគាត់គាត់ថាគាត់ខឹងនឹងបលិខានពេកដែលមិនគួរណាគាត់មិនយល់សោះគាត់ទៅសាកសួររឿងតាក់ទងនឹងសភើគ្រួសារតាក់ទងនឹងតញ្ញិនបានអីគាត់សោះឲ្យទៅសេចឲ្យគាត់ធ្វើបាបគាត់ឲ្យគាត់រហូតដល់មួនអារម្មណ៍មួមកមិនសប្បាយចិត្តមកផ្ទះរហូតដល់ឈានមកវាយកូនចាខ្ញុំគាត់លើកពាក្យនេះខ្ញុំចាប់ដិតតាមអារម្មណ៍ថាមិនគួរអញ្ចឹងដែរអញ្ចឹងពេលខ្លះអ្នកខ្លះដោយសារគាត់គួរការភ្លេចទៅពីទូនទីខ្លួនឯងចាបាទអភិជនទូទីខ្លួនឯងចាទូទីនិយាយទៅអ្នកនៅខាងមន្ត្រីយុតិធម៌ជាខណ្ឌសង្កាត់ខណ្ឌភូមិឃុំអីហ្នឹងគឺគាត់មានទូទីមួយគឺអ្នកបម្រើប្រជាពលរដ្ឋចាតែដល់ពេលឥឡូវយូរទៅទៅជាពួកគាត់ភ្លេចគិតថាគាត់ជាអ្នកបម្រើប្រជាពលរដ្ឋទេតែគាត់គិតថាគាត់ជាអ្នកមានអំណាចលើប្រជាពលរដ្ឋវិញបាទចាដល់ពេលហ្នឹងទៅពេលខ្លះវាធ្វើឲ្យវាមានបញ្ហាច្រើនមែនទែនអញ្ចឹងបាទដើម្បីឲ្យច្បាស់បន្តិចនេះខ្ញុំចង់ឲ្យលោកមេធាវីបកស្រាយបន្តិចតើទូរទស្សន៍របស់លោកគាត់បម្រើប្រជាពលរដ្ឋហ្នឹងគឺមានលក្ខណៈម៉េចដើម្បីកុំឲ្យគាត់ចិត្តតែគិតថាខ្លួនគាត់ហ្នឹងគឺជាអ្នកមានអំណាចលើប្រជាពលរដ្ឋវិញចា៎បាទសូមអរគុណតទៅនឹងបញ្ហាការទំពោររបស់ភីកតាមពិតបញ្ហាភារកិច្ចរបស់មន្ត្រីនគរបាលយុតិធម៌ក៏ដូចជាភ្នាក់ងារនគរបាលយុតិធម៌ហើយក៏យើងអាចនិយាយថាធម្មតានៅកន្លែងបលីហ្នឹងវាមានមន្ត្រីនគរបាលយុតិធម៌មន្ត្រីនគរបាលយុតិធម៌និងភ្នាក់ងារនគរបាលយុតិធម៌ចា៎ហើយដែលភ្នាក់ងារគាត់ឯកធោះក៏បំរើឲ្យមន្ត្រីនគរបាលយុតិធម៌ទៀតក៏ជាជំនួយការរបស់គាត់ទៀតហើយដែលយើងឃើញច្បាស់បាននិយាយថាមន្ត្រីនគរបាលយុតិធម៌គឺជំនួយការឲ្យតុលាការអាជ្ញាធរតុលាការអញ្ចឹងពួកគាត់គឺភារកិច្ចរបស់គាត់ច្រើនហើយបើសិនតកតទៅនឹងបញ្ហាបើយកគឺបញ្ហាយើងលើកចាស់ស្ដាយមិញមកថាបើមាននគរបាលខ្លះតកតទៅនឹងបញ្ហានគរបាលប៉ុស្តិ៍នគរបាលរដ្ឋបាលនោះគាត់ក៏ត្រូវមានទួលនីតិរបស់គាត់ទៅតាមការងាររដ្ឋបាលរបស់គាត់អញ្ចឹងគាត់មានទូរនីតិរបស់គាត់គឺមានចែងច្បាស់នៅក្នុងវិន័យរបស់គាត់ឬក៏នៅក្នុងភារកិច្ចរបស់គាត់ដែលថាលើបានបង្គោលឲ្យគាត់អញ្ចឹងខ្ញុំជឿថាក្នុងការបំពេញមុខងាររបស់គាត់គាត់ត្រូវតែស្គាល់ពីត្រូវដឹងច្បាស់ពីទូរនីតិរបស់គាត់មួយមួយហើយបើតកតូនបញ្ហាច្បាប់ដែលយើងកំពុងបកស្រាយតកតូនមន្ត្រីនគរបាលយុតិធម៌គឺគេមានចែងនៅក្នុងច្បាប់ចា៎ក្នុងនីតិវាមិនចាំថានៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌគេមានចែងច្បាស់ពីគុណសម្បត្តិរបស់មន្ត្រីនគរបាលយុតិធម៌អញ្ចឹងគាត់ខ្លួនឯងគាត់ត្រូវស្គាល់ច្បាស់ថាគាត់មានភារកិច្ចស្អីខ្លះចា៎គាត់មានគុណសម្បត្តិអីខ្លះគាត់ត្រូវធ្វើស្អីខ្លះគាត់ត្រូវដឹងគាត់មិនត្រូវធ្វើប្រទេសផ្ដាសទេ